បាទជំរាបសួរហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីយកមកចែករំលែកអ្នកទាំងអស់គ្នាបាទអញ្ចឹងមេរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះយើងនឹងរៀនអំពីពាក្យដែលតាក់ទងនឹងគ្រួសារបាទ20 family vocabulary បាទអូខេអញ្ចឹងយើងមើលថាតើពាក្យដែលយើងប្រើប្រាស់ប្រចាំថ្ងៃតាក់ទងនឹងគ្រួសារមានពាក្យអីខ្លះបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកចំនួន20ពាក្យដែលជាពាក្យដែលប្រើប្រាស់ប្រចាំថ្ងៃបាទអូខេអញ្ចឹងចូលទៅពាក្យទី1អត់ទាន់ចូលទៅពាក្យទី1ចូលទៅសំណួររបស់ខ្ញុំសិនបាទអញ្ចឹងជាដំបូងខ្ញុំសូមសួរសំណួរមួយសិនចូលជ្រើសរើសពាក្យដែលត្រឹមត្រូវបាទអញ្ចឹងទាំងអស់គ្នាមើលនៅក្នុងរូបភាពនេះតើអ្នកទាំងអស់គ្នាឃើញអីគេបាទអញ្ចឹងទី1 a girl ទី2 a man ហើយទី3 a boy បាទអញ្ចឹងមួយណាជាចម្លើយដែលត្រឹមត្រូវបាទចម្លើយដែលត្រឹមត្រូវគឺ a boy បាទអញ្ចឹងខ្ញុំបានបកប្រែជូនទាំងអស់គ្នាហើយគឺប្រែថាក្មេងប្រុសបាទ a boy ក្មេងប្រុសបាទអូខេអញ្ចឹងយើងចូលទៅពាក្យទី1គឺ a boy ប្រែថាក្មេងប្រុសបាទក្មេងប្រុសហើយខ្ញុំក៏ឲ្យជាឧទាហរណ៍មួយនៅក្នុងប្រយោគបាទដើម្បីឲ្យអ្នកទាំងអស់គ្នារៀនអានទាំងអស់គ្នាបាទ He is a boy He is a boy បាទគាត់គឺជាក្មេងប្រុសបាទគាត់គឺជាក្មេងប្រុសអូខេបាទហើយពាក្យទី2គឺ a girlបាទយើងប្រើថាក្មេងស្រីបាទក្មេងស្រី How many girls in your class បាទបើជាបាទមើលអញ្ចឹងខ្ញុំដាក់រូបភាពខ្ញុំកន្លែងនេះអូខេកន្លែងនេះអូខេ How many girls in your class បាទអញ្ចឹងបានន័យថាតើ how many នឹងប៉ុន្មានបាទ how many ប៉ុន្មាន in your class នៅក្នុងថ្នាក់រៀនរបស់អ្នកបាទតែពេល how many girls ក្មេងស្រីប៉ុន្មានបានន័យថាក្មេងស្រីប៉ុន្មានអ្នកអញ្ចឹងសរុបមកសំណួរនេះគេចង់សួរថាតើមានក្មេងស្រីប៉ុន្មានអ្នកនៅក្នុងថ្នាក់រៀនរបស់អ្នកបាទ How many girls in your class អូខេអញ្ចឹងបញ្ជាក់ផងដែរទាំងអស់គ្នាថ្នាក់នេះគឺជាថ្នាក់ភាសាអង់គ្លេសមូលដ្ឋានបាទថ្នាក់ដំបូងបំផុតអញ្ចឹងវាងាយទេបាទបាយពាក្យបន្ទាប់គឺ a man យើងប្រែមកថាបុរសបាទអញ្ចឹងបានន័យថាគាត់ពេញវ័យហើយគាត់លេងជាក្មេងប្រុសហើយគាត់ខ្លាយទៅជាបុរសពេញលក្ខណៈបាទអញ្ចឹងឧទាហរណ៍ He is a good man បាទ good ប្រែថាល្អបាទគាត់គឺជាបុរសដ៏ល្អបាទគាត់គឺជាបុរសល្អម្នាក់បាទអញ្ចឹងពាក្យរបស់យើងបន្ទាប់គឺ a woman បាទ a woman យើងប្រែថាស្ត្រីបាទស្ត្រីអញ្ចឹងគាត់លេងជាក្មេងស្រីទៀតហើយគាត់ខ្លាយទៅជាមនុស្សស្រីដែលពេញវ័យពេញលក្ខណៈអញ្ចឹងគាត់គឺជាស្ត្រីបាទ woman បាទ woman អញ្ចឹងយើងមើលប្រយោគឧទាហរណ៍របស់យើង That woman is my aunt That woman is my aunt អញ្ចឹងបានន័យថាស្ត្រីម្នាក់នោះគឺជាមីងរបស់ខ្ញុំបាទគឺជាមីងរបស់ខ្ញុំ aunt គឺមីងណាមីងបាយពាក្យបន្ទាប់គឺ children បាទ children បាទអញ្ចឹង children នេះយើងតែងតែប្រើជាplurals ជាពហុវចនៈរហូតបាទអញ្ចឹងមានច្រើនណាចាប់ពី2ឡើងទៅគឺពហុវចនៈហើយនៅក្នុងភាសាអង់គ្លេសបាទ children អញ្
chẳng dân pra thả côn và côn ủa thì họ do you have any children do you have any children và ta nẹ miến côn đại tế và children ta nẹ miên côn tế và nâng ấy chẳng bịa và top cứ friend và friend dân pra thá mết pet ok chẳng dân mơ dùm nụ rồi bỏ dưỡng how many friends do you have how many friends do you have và how many ប៉ុន្មានបាទ how many friends មិត្តភ័ក្តិប៉ុន្មានអ្នកបាទ have នោះមានបាទអញ្ចឹងនេះជាប្រយោគសំណួរតើអ្នកមានមិត្តភ័ក្តិចំនួនប៉ុន្មានអ្នកបាទអញ្ចឹងយើងប្រែទាំងមូលហើយពាក្យបន្ទាប់គឺ husband អរគ្នាមើលក្នុងរូបបាទយើងប្រែថាប្តីឬក៏ស្វាមីបាទឧទាហរណ៍ he is her husband គាត់គឺជាស្វាមីរបស់នាងបាទអញ្ចឹងនៅក្នុងរូបភាពហ្នឹងកន្លែងដែលខ្ញុំគូហុំជាពណ៌លឿងបាទអញ្ចឹងគាត់គឺជាស្វាមីបាទហើយពាក្យបន្ទាប់យើងមានពាក្យ wife បាទ wife យើងប្រែថាប្រពន្ធឬក៏ភរិយាបាទប្រពន្ធឬក៏ភរិយាឧទាហរណ៍ he has a wife បាទគាត់មានភរិយាបាទគាត់មានភរិយាមួយរូប he has a wife បាទនៅក្នុងរូបភាពហ្នឹងអញ្ចឹងគាត់គឺជាភរិយាបាទអញ្ចឹងពាក្យបន្ទាប់គឺ mother អូខេ mother th នឹងសលេង the អូខេ mother អញ្ចឹងយើងប្រែថាម្ដាយឬក៏ម៉ាក់បាទម្ដាយក៏បានម៉ាក់ក៏បាន mother ឧទាហរណ៍my mother is kind អូទាំងអស់គ្នាជាស្រ័យកន្លែងនេះ my ណា my ខ្ញុំច្រឡំដាក់ I my mother is kind ហ្នឹងគឺចិត្តល្អបាទចិត្តល្អអញ្ចឹងម៉ាក់របស់ខ្ញុំចិត្តល្អណាស់បាទអូខេនឹងឯក្នុងរូបភាពនឹងជាម៉ាក់ហើយពាក្យបន្ទាប់គឺ father យើងប្រែថាឪពុកឬក៏ប៉ាបាទអញ្ចឹងឧទាហរណ៍ he is my father បាទហើយគាត់គឺជាប៉ារបស់ខ្ញុំឬក៏គាត់គឺជាឪពុករបស់ខ្ញុំហ្នឹងហើយពាក្យបន្ទាប់គឺ son បាទ son នេះយើងប្រែថាកូនប្រុសបាទ do you have a son អានឹងជាសំណួរប្រយោគសំណួរ do you have a son តើអ្នកមានកូនប្រុសឬតើអ្នកមានកូនប្រុសទេចា do you have a son អូខេយើងចូលទៅពាក្យបន្ទាប់គឺពាក្យថា daughter អូខេ daughter មិនមែន doctor ណាបើ doctor ជាវេជ្ជបណ្ឌិតតែមួយនេះសំឡេងរាងវែងណាមិនមែនសំឡេងអកអីគឺសំឡេងអអូខេ daughter អូខេហ្នឹងហើយអញ្ចឹងយើងប្រែថាកូនស្រីបាទកូនស្រីនេះកូនស្រី do you have a daughter do you have a daughter បាទតើអ្នកមានកូនស្រីទេអូខេនេះអញ្ចឹងពាក្យបន្ទាប់គឺ brother អូខេ brother យើងប្រែថាបងប្អូនប្រុសបាទបងក៏បានប្អូនក៏បានបាទអញ្ចឹងឧទាហរណ៍ my brother is a student នឹងសិស្សបាទអញ្ចឹងថាបងប្អូនប្រុសរបស់ខ្ញុំគឺជាសិស្សបាទអូខេយើងមើលរូបភាពហ្នឹងទៅមាន big brother ហើយនិង little brother បាទ
មានបងធំហើយនឹងប្អូនតូចហ្នឹងហើយចឹង brother ហ្នឹងអត់ទាន់បែងចែកថាបងឬប្អូនទេណាប្រែថាបងប្រុសក៏បានប្អូនប្រុសក៏បាន brother បើសិនជាយើងចង់ឲ្យច្បាស់លាស់បណ្ដោយបងប្រុសយើងហៅថា older brother បាទ older brother ដល់ពេលប្អូនប្រុស younger brother បាទហើយពាក្យ sister បាទ sister យើងប្រែថាបងប្អូនស្រីបាទហ្នឹងហើយដូចបងប្អូនប្រុសមិនអញ្ចឹងអត់បែងចែកទេអាហ្នឹងគឺបងក៏បានប្អូនក៏បាន sister អូខេ sister I have two sisters បានន័យថាខ្ញុំមានបងប្អូនស្រី2នាក់បាទហ្នឹងហើយអញ្ចឹងបើយើងចង់ដាក់ថាបងស្រីគឺ older sister អញ្ចឹងទៅបើប្អូនស្រី younger sister បាទបើពាក្យបន្ទាប់គឺ boyfriend បាទ boyfriend ប្រែថាមិត្តប្រុសឬក៏សង្សារប្រុសបាទអូខេ her boyfriend is tall បាទអ្នកឃើញនៅក្នុងរូបភាព her boyfriend is tall អញ្ចឹងបានន័យថាមិត្តប្រុសរបស់នាងគឺខ្ពស់បាទយើងមើលរូបភាពគឺខ្ពស់ជាងនាងណាបាទ her boyfriend is tall her boyfriend is handsome អញ្ចឹងទៅបាទ her boyfriend is attractive her boyfriend is good looking បាទអញ្ចឹងយើងប្រើពាក្យណាក៏បានរើសពាក្យមកដាក់មកបាទបន្ទាប់ពីពាក្យ boyfriend យើងមាន girlfriend បាទ girlfriend យើងប្រែថាមិត្តស្រីឬក៏សង្សារស្រីបាទអូខេអញ្ចឹងនៅក្នុងរូបភាពហ្នឹងបាទខាងនេះ boyfriend ហើយខាងនេះ girlfriend ហ្នឹងហើយ he has a girlfriend បានន័យថាគាត់មានមិត្តស្រីម្នាក់បាទគាត់មានមិត្តស្រីម្នាក់អូខេពាក្យបន្ទាប់របស់យើងគឺ aunt បាទអូខេ aunt ហ្នឹងយើងប្រែថាមីងបាទមីងឬក៏អ៊ីអញ្ចឹងណាបាទ aunt ហ្នឹងហើយ my aunt is beautiful គឺស្រស់ស្អាតបាទអញ្ចឹងមីងរបស់ខ្ញុំគឺស្រស់ស្អាតណាស់បាទអញ្ចឹងយើងមើលទៅតាមគំនូសគ្រួសារនេះមកនេះគាត់គឺជាយាយតាពេលនេះគឺជាឪពុកម្ដាយហើយនេះគឺជាខ្ញុំបាទហើយខាងនេះគឺជាត្រូវជាបងប្អូនរបស់ប៉ារបស់ខ្ញុំអញ្ចឹងក៏ត្រូវជាអ៊ីរបស់ខ្ញុំឬក៏មីងរបស់ខ្ញុំបាទអូខេហ្នឹងហើយអញ្ចឹងពាក្យបន្ទាប់គឺ uncle បាទ uncle ប្រែថាពូណាពូ I have two uncles ខ្ញុំមានពូ2នាក់បាទអញ្ចឹងនេះនៅក្នុងរង្វង់ក្រហមនេះគឺជាពូខាងនេះមីងខាងនេះពូបាទខាងនេះ aunt ខាងនេះ uncle បាទអូខេអញ្ចឹងពាក្យបន្ទាប់គឺ cousin បាទ cousin គឺជាបងប្អូនជីដូនមួយបាទបងប្អូនជីដូនមួយអញ្ចឹងក្នុងរូបភាពនេះ2នាក់នេះគឺជាបងប្អូនជីដូនមួយរបស់គាត់នេះបាទអូខេ I have two cousins បាទខ្ញុំមានបងប្អូនជីដូនមួយ2នាក់បាទអូខេនេះនៅក្នុងរង្វង់ក្រហមនេះបាទអញ្ចឹងពាក្យបន្ទាប់របស់យើងគឺ grandfather យើងប្រែថាជីតាបាទជីតាឬក៏លោកតាបាទ he is my grandfather បាទគាត់គឺជាជីតារបស់ខ្ញុំបាទអញ្ចឹងពាក្យបន្ទាប់គឺ grandmother បាទ grandmother ប្រែថាជីដូនឬក៏លោកយាយបាទជីដូនឬក៏លោកយាយ she is my grandmother គាត់គឺជាកន្លែងនេះគាត់ស្រីណាគាត់គឺជា
លោកយាយរបស់ខ្ញុំបាទឬក៏ជីដូនរបស់ខ្ញុំបាទហើយពាក្យចុងក្រោយគឺពាក្យថា family យើងប្រែថាគ្រួសារបាទគ្រួសារ I have a big family big family គ្រួសារធំបាទអញ្ចឹងខ្ញុំមានគ្រួសារធំមួយបាទអញ្ចឹងបងប្អូនគ្នាមើលក្នុងរូបហ្នឹងគ្រួសារដែលមានសមាជិកច្រើនបាទយើងហៅគ្រួសារធំបាទអូខេអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងបានរៀនហើយបើសិនជាទាំងអស់គ្នាជាកម្រិតដំបូងកម្រិតមូលដ្ឋានទាំងអស់គ្នាអាចអាននេះគឺជាគន្លឹះនៃការរៀនពាក្យណាយើងអានពាក្យមួយអាចអានតាមខ្ញុំអាចអាន2ដងក៏បាន3ដងក៏បាននិយាយទៅយើងអានថាតាមកាន់តែច្រើនដងកាន់តែល្អឆាប់ចាំលឿនបាទហើយវាធ្វើឲ្យអណ្ដាតធ្វើឲ្យមាត់របស់យើងធ្លាប់នៅក្នុងពាក្យភាសាអង់គ្លេសហើយនេះជាគន្លឹះមួយដែរបងប្អូនគ្នាអាចអនុវត្តបានបាទអូខេអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងពាក្យតាក់ទងនឹងគ្រួសារបាទគ្រួសារអញ្ចឹងអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់វីដេអូបាទអញ្ចឹងបើសិនទាំងអស់គ្នាអត់ទាន់ចុច subscribe ម្នាក់មួយផងដើម្បីទទួលបានមេរៀនភាសាអង់គ្លេសល្អៗនិងមេរៀនបន្ទាប់បាទ Thank you very much for watching. I will see you in the next video. Bye bye.